ដូចតាមការចុះផ្សាយរបស់បណ្ដាញសាយព័ត៌មាននៃប្រទេសរុស្ស៊ីដែលប្រជាជនបានធ្វើសេចក្តីរាយការណ៍លើបណ្ដាញសង្គមរបស់ពួកគេនោះបានដឹងថាកងកម្លាំងនៃកងទ័ពអ៊ុយក្រែនបានបញ្ជាក់ពីការវាយប្រហារដោយដ្រូនយ៉ាងសន្ធឹកជាថ្មីម្ដងទៀតកាលពីរំលងអាទិត្យថ្ងៃទី21កញ្ញាដែលយ៉ាងហោចណាស់វាបះចំទីតាំងស្ទុកក្របរបស់រុស្ស៊ីដ៏ធំចំនួន2អគ្គបញ្ជាការកងទ័ពអ៊ុយក្រែនក៏បានផ្សព្វផ្សាយការវាយប្រហារនេះនៅលើបណ្ដាញសង្គមរបស់ខ្លួនហើយចុះផ្សាយនៅថ្ងៃទី22កញ្ញានេះក្លាំងស្ទុកក្របដ៏ធំមួយវាស្ថិតនៅក្បែរទីក្រុងទីកូរ៉េកនៅតំបន់ការ៉ាសឡូតាភាគខាងត្បូងនៃប្រទេសរុស្ស៊ីមានប្រជាជនស្ថិតនៅតំបន់នោះ1,200នាក់ត្រូវបានចម្លៀសបន្ទាប់ពីមន្ត្រីក្នុងស្រុកបានប្រកាសអំពីភាពអាសន្នដែលការវាយប្រហារយ៉ាងសន្ធឹកដោយដ្រូនរបស់អ៊ុយក្រែនក្លាំងស្ទុកក្របមួយទៀតដែលជាទីបញ្ជាការរបស់កងកម្លាំងធំនៃប្រទេសរុស្ស៊ីក៏រងការវាយប្រហារផងដែរនៅបែរស្រុកអូទីស្គីក្នុងតំបន់ល្វាភាគខាងជើងនៃទីក្រុងមូស្គូការវាយប្រហារនេះកើតឡើងបន្ទាប់ពីកងកម្លាំងដ្រូនរបស់អ៊ុយក្រែនកាលពីខែពុធក្នុងសប្តាហ៍នេះបាននិយាយថាពួកគេបានបាត់ការវាយប្រហារយ៉ាងសន្ធឹកទៅលើទីតាំងស្ទុកក្របរបស់រុស្ស៊ីដ៏ធំដោយការប្រើប្រាស់ drone រយៈចម្ងាយឆ្ងាយគឺវាយប្រហារទៅលើតំបន់ល្វាចម្ងាយ500គីឡូម៉ែត្រពីផ្នែកមួយនៃព្រំដែនរបស់អ៊ុយក្រែននៅក្នុងតំបន់ការ៉ាស្នូដាការពីថ្ងៃសៅរ៍នេះការឆែកយ៉ាងសន្ធោសន្ធៅរីករាលដាលខ្លាំងបង្កឲ្យលន់ឮស្លាប់ទុកយ៉ាងរំជួយវាជាការផ្ទុះគ្រាប់ដ៏ធំនៅទីនោះអភិបាលតំបន់ការ៉ាស្នូដាវីណាន់ប៊ីនកុំត្រៃយូបានបញ្ជាក់នៅលើបណ្ដាញ Telegram របស់គាត់នៅក្នុងដែរប្រកាសអាសន្នឲ្យប្រជាជនចាក់ចេញជាបន្ទាន់ការវាយប្រហារនេះវាជាព្រឹត្តិការណ៍ថ្មីមួយទៀតដែលថាក៏មានការវាយចំផងដែរនោះទៅលើរថភ្លើងដែលដឹកគ្រាប់រំសេវបញ្ជូនទៅកាន់កងទ័ពរុស្ស៊ីនៅសមរភូមិជួបមុខបើតាមសេចក្តីរាយការណ៍បានថាគ្រាប់ទាំងនោះភាគច្រើនជាជំនួយរបស់ប្រទេសកូរ៉េខាងជើងដែលវាមានចំនួនដល់ទៅ 2,000 តោនដូចជាគ្រាប់រំសេវត្រៀមដាក់ទៅកាន់សមរភូមិហើយត្រូវបានវាយប្រហាររូបភាពមួយនៃបណ្ដាញសង្គមបានបង្ហាញពីការឆេះយ៉ាងសន្ធោសន្ធៅនៅអ្វីដែលគេហៅថាជាមូលដ្ឋានទ័ពរុស្ស៊ីនៅក្នុងតំបន់លុបលីនៅភាគខាងកើតនៃជ្រោយអូបាទីក្រិកមីប្រព័ន្ធកាយរណបរបស់ក្រុមហ៊ុនណាហ្សាចាប់រូបភាពបានពីការឆេះយ៉ាងសន្ធោសន្ធៅនៅស្រុកទីងកូលរេសក្នុងតំបន់ការ៉ៃស្នូដាភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនកាលពីមួយសប្តាហ៍មុននេះមេទ័ពនៃអង្គភាពចារកម្មយោធារបស់អ៊ុយក្រែនបាននិយាយថាការគុតគង់គ្រាប់រំសេវអាវុធទាំងឡាយពីក្រេតខាងជើងបានក្លាយទៅជាទាំងស៊ីបរបស់ដ្រូននៃកងទ័ពអ៊ុយក្រែនដែលត្រូវតាមរំញបាញ់កំទេចគ្រាប់ទាំងនោះរបស់រុស្ស៊ីដែលទើបទទួលបានពីក្រេតខាងជើងនោះក្រេតខាងជើងបានផ្ដោតទៅរុស្ស៊ីនៅគ្រាប់កំភ្លើងនិងទាំងគ្រាប់កំភ្លើងធំគ្រាប់មីស៊ីលផងដែរមកតាមទីភ្នាក់ងារសារព័ត៌មានរបស់ក្រេកខាងត្បូងយន្តហត្ថចុះផ្សាយថាក្រេកខាងជើងបានបញ្ជូនគ្រាប់កំភ្លើងទាំងនោះចំនួន 6,700 កំទិនហើយរុស្ស៊ីយកទៅស្ទុបទុកនិងបើកការវាយប្រហាររួចទៅហើយទៅលើគោលដៅជាច្រើនក្នុងទឹកដីប្រទេសអ៊ុយក្រែនអគ្គមេបញ្ជាការនៃកងទ័ពអ៊ុយក្រែនបានបញ្ជាក់បន្ថែមទៀតថា
វាពិតជារងការវាយប្រហារមែននៅទីតាំងស្ទុបគ្រប់ដល់ធំបំផុតរបស់រុស្ស៊ីចំនួន2ក្នុងទឹកដីរបស់រុស្ស៊ីនោះមានចំនួនដល់ទៅ 2,000 តោនហើយជាគ្រាប់ដែរប្រទេសក្រេកខាងជើងបានគ្រប់គ្រងមកឲ្យរុស្ស៊ីតាំងពីដើមឆ្នាំ2024នេះអគ្គសេនាធិការកងទ័ពអ៊ុយក្រែនតែបញ្ជាក់បន្ថែមទៀតថាការដឹកជញ្ជូនមួយនៃរថភ្លើងរបស់រុស្ស៊ីមួយខ្សែដែលដឹកគ្រាប់គ្រប់គ្រងទៅឲ្យកងទ័ពរុស្ស៊ីបើតាមដំណឹងមកថាមានចំនួនដល់ទៅ 2,000 តោននោះជាអាវុធរបស់ជាតិគ្រប់រំសារបស់ក្រេកខាងជើងកំពុងដឹកតាមរថភ្លើងត្រឹកបានវាយប្រហារឆេសយ៉ាន់សិនធូសទៅអគ្គសេនាធិការរបស់កងទ័ពអ៊ុយក្រែនបានបញ្ជាក់ថាកងកម្លាំងនៃក្រុមរបស់អ៊ុយក្រែនជាប្រតិការពិសេសនៃកងកម្លាំងប្រដាប់អាវុធរបស់អ៊ុយក្រែនសហការជាមួយនឹងកម្លាំងសន្តិសុខរបស់អ៊ុយក្រែនរួមទាំងកម្លាំងកងទ័ពអ៊ុយក្រែនជាច្រើនទៀតបានបើកការវាយប្រហារដោយជោគជ័យមុននឹងការបើកការវាយប្រហារទៅលើទីតាំងស្ទុបក្រោលរុស្ស៊ីដល់ភូមិសបាននេះកងទ័ពអ៊ុយក្រែនបានចាប់រូបភាពបាននិងស៊ើបការយ៉ាងមុតចត់ទើបបង្ហោះដ្រូនបើកការវាយប្រហារកងទ័ពអ៊ុយក្រែនប្រកាសថាប្រទេសកូរ៉េខាងជើងបានបញ្ជូនក្បាលគ្រាប់កំភ្លើងធំទៅឲ្យរុស្ស៊ីនិងមីស៊ីលបាលីស្ទិកផងដែរគឺមានដល់ទៅ5លានគ្រាប់នេះបញ្ជាការកងអង្គភាពនៃក្រុមចារកម្មប្រទេសអ៊ុយក្រែនអាដាមសេរីគីរីឡូមដាណូវបានដឹងថាក្រេកាជឿនបានបង្កើនការផ្ដល់អាវុធទៅឲ្យរុស្ស៊ីនៅចុងឆ្នាំ2023ហើយអាវុធរបស់ក្រេកាជឿនជាពិសេសគឺមីស៊ីលបាលីស្ទិករបស់ប្រទេសនេះត្រូវបានកងទ័ពរុស្ស៊ីបង្ការវាយប្រហារមកលើទីតាំងជាច្រើនរបស់កងទ័ពអ៊ុយក្រែននិងមកលើលំនៅឋានរបស់ប្រជាជនអ៊ុយក្រែនទៀតផងសារព័ត៌មាន National Interest ក៏បានចុះផ្សាយផងដែរថាការវាយប្រហាររបស់អ៊ុយក្រែនយ៉ាងសម្បើមដោយដ្រូនរបស់ប្រទេសនេះទៅលើទីតាំងជាច្រើនក្នុងទឹកដីនៃប្រទេសរុស្ស៊ីរយៈពេលមួយសប្តាហ៍មកនេះដោយវាចំគោលដៅជាច្រើននៃទីតាំងស្ទុបក្រោករបស់រុស្ស៊ីវាបានបន្តឱ្យមានការរំជួយដីយ៉ាងតិច2.7នៃដុំជីងជីងរីស្ទ័រដំបន់នៃការធ្វើរំជួយដីដែលសាតិការវាប្រានិងបំទុះក្លាស្ទុបក្រោករបស់រុស្ស៊ីនោះបើតាមសារព័ត៌មានរបស់អាមេរិកដដែលនេះវាបន្តឱ្យមានការរំជួយធរណីនោះគឺទំហំដល់ទៅ6គីឡូម៉ែត្រនៅជុំវិញនៃតំបន់ដែលរងការបំទុះនោះរុស្ស៊ីបានប្រកាសថាព្រមព្រៀងនោះគឺបានបាញ់ទម្លាក់ដ្រូនរបស់អ៊ុយក្រែនបាន50គ្រឿងប្រសូមការពីទៀតអ៊ុយក្រែនបានប្រកាសថាខ្លួនគេបានបើកការវាយប្រហារទ្រង់ទ្រាយធំបំផុតគេថ្មីម្ដងទៀតនេះគឺជាការអ្វីដែលហៅថាវាជាសង្គ្រាមដែលរុស្ស៊ីមិនព្រមទទួលយកនៅកំហុសរបស់ខ្លួននេះដែលរុស្ស៊ីនៅតែក៏ខ្លួនបញ្ឆេះសង្គ្រាមវាយប្រហារលើទឹកដីរបស់អ៊ុយក្រែនប្រសូមការពីទៀតអ៊ុយក្រែនប្រកាសថាទីតាំងស្ទុបក្រោលធំនៅតំបន់ល្វាស្ថិតនៅ500គីឡូម៉ែត្រពីព្រំដែននៃប្រទេសអ៊ុយក្រែនទីនោះហើយដែលបណ្ដាញផ្សាយព័ត៌មានសហរដ្ឋអាមេរិក Interest ចុះផ្សាយថាទីនោះគឺនៅតំបន់ល្វានោះហើយដែលជាការរំជួយដីបង្កឡើងក្នុងកម្រិត 2.7 នៃដងជីងជីងរីស្ទ័រប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីសេឡែនស្គីបានថ្លែងដោយក្តីសង្ឃឹមថាសហរដ្ឋអាមេរិកនិងពួកបច្ចេកប្រទេសនឹងទទួលស្គាល់អំពីភាពខ្លាំងនៃកងទ័ពរបស់អ៊ុយក្រែននិងទទួលស្គាល់អំពីយុទ្ធសាស្ត្រយុទ្ធវិធីនៃសង្គ្រាមរបស់កងទ័ពអ៊ុយក្រែនដែលប្រព្រឹត្តវាយចំគោលដៅយោធារបស់រុស្ស៊ីយ៉ាងសម្បើមនេះហើយសង្ឃឹមថាពួកបច្ចេកប្រទេសនឹងជួយអំពីការប្រព្រឹត្តអាវុធរយៈចម្ងាយឆ្ងាយដែលអ៊ុយក្រែនត្រូវការជាបន្ទាន់នៅពេលនេះ